ចាសសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាសវិលមកជួបគ្នាជាថ្មីនៅព័ត៌មានមួយដែលមានចំណងជើងថាបាទទូអ្នកនាងអោកសកុនកញ្ញាកំពុងពោពួរក៏ពិតមែនប៉ុន្តែលែងខ្លួននៅតែស្អាតសមជាម្ដាយសម័យថ្មីចាយ៉ាងណាមិញអ្នកដែលមានផ្ទៃពោះភេទច្រើនពិតជាពិបាកណាស់ក្នុងការចារកសម្លៀកបំពាក់ធ្វើខ្លួនចូលរួមកម្មវិធីនានាឲ្យមើលទៅឃើញស្អាតស៊ីវិល័យចាដែលឡែកបើក្រឡេកទៅមើលតារាស្រីរូបនេះវិញពីមួយថ្ងៃទៅមួយថ្ងៃនាងតែងតែស្អាតជានិច្ចជាពិសេសរាល់ពេលឡើងកម្មវិធីជាច្រើនពីមួយថ្ងៃទៅមួយថ្ងៃតារាចម្រៀងស្រីអ្នកនាងអក្សរគុណកញ្ញាកាន់តែមានចាក្តីសុខនិងស្នាមញញឹមកាន់តែខ្លាំងឡើងគួរឲ្យសរសើរចំណែកឯរូបសម្រស់របស់នាងវិញក៏នៅតែស្អាតក្មេងជាងវ័យដដែលចាទោះបីជាកំពុងពពពោះកូនក្នុងផ្ទៃចិត្តសម្រាលយ៉ាងណាក្តីដោយក្នុងនោះឃើញថានៅក្នុងកម្មវិធីលំដាប់ពិភពលោក X Factor ជាច្រើនសប្តាហ៍មកនេះតារាស្រីរូបនេះលែងខ្លួនមិនចាញ់គេនោះទេរាល់ការតែងខ្លួនរបស់នាងតែងតែស្អាតបែបថ្លៃថ្នូរគួរឲ្យសរសើរចាស់ទៅតែគ្រប់ឈុតមិនត្រឹមតែប៉ុណ្ណោះសូម្បីតែស្ដាយសក់ក៏លែងមិនឲ្យជន់គ្នាដដែលដដែលនោះដែរជាមួយគ្នានេះដែរតារាស្រីរូបនេះតែងតែទទួលបានការកោតសរសើរជាមួយនឹងការតែងខ្លួនរបស់នាងដែលតែងតែស្អាតជានិច្ចទោះកំពុងពោពោះកូនក្នុងផ្ទៃយ៉ាងណាក្តីចា៎ចឹងតើតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសសូមអរគុណបងប្អូនទាំងអស់គ្នាចាសជាចុងក្រោយសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តបន្ទាប់ផងដែរចាសសូមអរគុណសូមគោរពលា